7មួយទៀតហើយមែនខាងរៀបចំក្រាស្រីបច្ចកមេទៀតហើយថតមេទៀតលឿនឡើងវីដេអូកាន់នេះហើយទីទៀតលបៃទៀតលបៃជាងតជាងតដៃកាន់ទៅនោះទៅញឹមតិចមែនអារៀបចំនេះហើយមកគ្រឿងនេះ07អេមដាក់កន្ត្រកនោះកន្ត្រកពីដាក់ក្នុងកន្ត្រកនោះដាក់ជាពីនោះដាក់ក្បាលដាក់អាវវាក្បាលនេះទូលវិញទូលវិញជិះយទូលវិញអានចេញកាត់ដើមសេរីហើយសេរីស្អាតនេះនោះដល់កາງទីសិនកາງនោះដល់រៀននោះអើគឹកគឹកគឹកចៅរាំក៏ដប់ផងយ៉ាត់បាត់ក៏តិចឲ្យលឿនលវាឲ្យលឿនអស់ម៉ោងហើយចៅពួកវាបយោរក្រោយមកអាននោះទៀតអុយលេបលេបញ៉ាប់លឿនចឹងហើយលវាចឹងអានោះត្រើកមើលត្រើកមើលណានេះមេជាងនេះមេជាងនេះជាងទៅមកជាងគួយកប់ដូចមកមេជាងទៅគួយកប់ទៀតលឿនគាត់ស្អាត
មូចូលសិនខ្ញុំនេះចូលអើយចូលសិនមកអើចូលចេញទៅចេញដល់ចៅបារាដល់ចេញឯងមីជាងដល់ចេញដល់ចេញដល់របស់អៀងទៅកូនជាងនេះដល់វិញទៅសាច់ទួយនៅស្អាតទេដល់សំបុកផ្លុំមកបាច់ទួអេមបុកវាបាញ់ទុយមកកង់អាលោងស្រិលសំបកក្រាបទៀតកង់អាលោងហើយកង់បែកប៊ូមទៅអត់ទេតិចហ្នឹងអានឹងដោះបានហើយដាក់ថែមទៀតស្លេកលើនេះក្រោយនេះនៅយុត្រាស់ដែកកាងនេះអូយអានឹងដោះបានដងហើយ5ដងហើយដែរអញយកអាឈើអីចាក់សិនណាតើយើងដាច់ច្រាស់ឈើអស័យចាក់សិនតិចតិចតិចយ៉ាកម្មភាពមេមេក៏ធ្វើមិនសិនវិចិត្រមិនដឹងចូលដាក់មកនោះមកដល់លឿន